ស្ថានីយ៍ប្រេងឥន្ធនៈមួយកន្លែងក្នុងសង្កាត់ព្រៃកំពឹសត្រូវបានពលរដ្ឋអះអាងថាបានសាងសង់រំលោភចូលមកស្ទឹងព្រៃថ្នោតទិញដីលោចំការចេកអំបងលឿងខ្លាយជាកម្មសិទ្ធិករលើដីបានទាំងចំណេញលើទិន្នផលជារៀងរាល់រដូវរយៈពេល5ឆ្នាំពេញមានការជជែកគ្នាយ៉ាងច្រើននៅលើបណ្ដាញសង្គមជុំវិញការលើកឡើងរបស់ពលរដ្ឋពាក់ព័ន្ធនឹងដេប៉ូស្ថានីយ៍ប្រេងឥន្ធនៈមួយកន្លែងបានសាងសង់រំលោភចូលចំណីមកស្ទឹងព្រៃថ្នោតខណៈទីតាំងខាងលើស្ថិតក្នុងសង្កាត់ព្រៃកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញយោងតាមករណី Facebook ដែលមានឈ្មោះថាដិនសុកស៊ីថាបានបង្ហោះរូបភាពដែលភ្ជាប់ជាមួយសំណេរដែលមានខ្លឹមសារថាកោតតែលោកថាសង្កាត់ព្រៃកំពឹសនិយាយថាគេសាងសង់លើដីប៉ោយក្រោយផ្ទះគេបន្តិចនឹងតើមិនរំលោភចូលស្ទឹងឯណាហើយខ្ញុំស្គាល់ម្ចាស់ដេប៉ូព្រៃនឹងសុវណ្ណកំលែងជាមួយគ្នានេះពលរដ្ឋខាងលើបានបន្ថែមថានេះហើយសបញ្ជាក់ឲ្យឃើញថាអាចនឹងមានការត្រូវរើគ្នាណាមួយតាមរូបភាពផ្សេងផ្សេងបើមិនដូច្នេះទេម្ចាស់ផ្ទះនេះមិនអាចសាងសង់រំលោភចូលចំណីស្ទឹងព្រៃថ្នោតបានស្រួលបែបនេះទេសំណងស្របច្បាប់លុះត្រាណាតែចម្ងាយពីចំណីមកស្ទឹងបឹងបួរ30ម៉ែត្រទើបអាជ្ញាធរចេញច្បាប់អនុញ្ញាតជុំវិញករណីនេះ CBC News បានសូមការបំភ្លឺពីលោកស្រីកំញឹបអភិបាលខណ្ឌដង្កោនៅព្រឹកថ្ងៃទី25ខែសីហាឆ្នាំ2023នេះតាមរយៈប្រព័ន្ធ WhatsApp ដោយលោកស្រីបានឆ្លើយតបយ៉ាងខ្លីថាចំពោះករណីនេះកន្លងមករដ្ឋបាលខណ្ឌបានចុះហាមឃាត់និងធ្វើកំណត់ហេតុផ្អាកការសាងសង់សំណង់នេះម្ដងរួចមកហើយខ្ញុំបាទហៃឌីពីកម្មវិធី Bonsai តើលោកអ្នកចង់បានគម្រោងដីលោចំការដែលមិនកប់ដាំទុនចោលថែមទាំងជួយរកចំណូលជូនលោកអ្នកជារៀងរាល់រដូវរយៈពេល5ឆ្នាំពេញដែរឬទេក្រុមហ៊ុន Macaland សូមណែនាំគម្រោងរយ៉ាត់ហ្វាមចំការចេកអំបងលឿងដែលមានពុះជាលោចំការចេកអំបងលឿងក្នុងទំហំតូចធំខណៈដែលចំណាយលុយទាំងដីតែម្ដងលោកអ្នកនឹងទទួលបានកម្មសិទ្ធិនៅលើដីមានដំណាំចេកអំបងលឿងស្រាប់ពិសេសធានាលើការថែទាំជូនតាមបច្ចេកទេសស្តង់ដារនាំចេញហើយនៅពេលដែលបានផលផ្លែខាងក្រុមហ៊ុនមានកុងត្រាទទួលទិញវិញទាំងនៅក្នុងតម្លៃពិសេសសម្រាប់នាំចេញទៅប្រទេសចិននិងប្រទេសជាដៃគូជាច្រើនផ្សេងទៀតផងដែរនៅចាំអីទៀតរួមគ្នាជាមួយនឹងក្រុមហ៊ុន Macaland ដើម្បីកសិផលខ្មែរទំនាក់ទំនងមកឥឡូវនេះគម្រោងដីលោចំការក៏មានការបង់រំលោះផងដែរជាមួយនឹងការប្រាក់ 0% CPC News ព័ត៌មានពិតគ្រប់ជ្រុងជ្រោយ